បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនបាទខ្ញុំបាទមកបង្ហាញជូនអំពុមីងបាទជាមួយនឹងលុយស៊ី LX407 បងប្អូនណាបាទទៅទិញបានមួយគ្រឿងនេះដែរបាទប្រភេទឡានទឹកថ្នាំនៅសនុំស៊ីនមកជុំបងប្អូនណាបាទទឹកថ្នាំសនុំស៊ីនមកជុំហើយប្រភេទស៊េរីឆ្នាំផលិតឆ្នាំ99បងប្អូនបាទទៅតែទិញពីអ្នកជីបាទទៅតែទិញពីអ្នកប្រើបានផ្ទាល់ផ្ទាល់បាទហើយឡាននេះរៀបចំឲ្យស្អាតណាស់បងប្អូនអើយបាទឡានសាច់ដែកស្អាតបាទខ្ចីបាទឡានអត់មានប្រវត្តិបាទបុកកលាប់ឬក៏កាត់តស្ងោដោពណ៌អីទេបងប្អូនណាបាទប្រភេទទឹកថ្នាំនៅសនុំស៊ីន 90% ហើយជាមួយនឹងឡានដែលមានផ្លាកលេខភ្នំពេញ 2i6553 បងប្អូនណាបាទ6553បងប្អូនហើយមកមើលជាមួយនឹងផ្នែកបណ្ណានិងចង្កៀងនៅថ្មីបាទឡាននេះឡើងសេរីឆ្នាំ06ហើយបាទទឹកថ្នាំឲ្យស្អាតបាទសាច់ដែកស្អាតបាទខ្ចីបាទគ្រឿងក្នុងក្លុកលៀតអែមបាទយ៉ាន់ហើយសបកនៅថ្មីថ្មីបងប្អូនណាបាទអញ្ចឹងបងប្អូនអ៊ំពូមីងបងបងដែលស្រឡាញ់ប្រភេទឡានខ្ពស់តលីយបាទប្រភេទឡានកៅអី3ជួរបងប្អូនបាទមកដល់ថ្មីមកគ្រឿងបងប្អូនអើយឡានថ្មីមែនតើបងប្អូនបាទហើយប្រភេទឡាននេះតលីយណាស់បងប្អូនបាទការធ្វើដំណើរជិតឆ្ងាយវិញគឺធន់ហើយសុវត្ថិភាពបាទក្នុងការបាទប្រើប្រាស់មែនតើបាទហើយតម្លៃគឺធូរមែនតើបាទថ្ងៃនេះខ្ញុំលក់តម្លៃធូរតម្លៃពិសេសហើយបាទខ្ញុំលក់តែ9500ដុល្លារទេបាទតែប្រភេទឡានធំប្រភេទឡានខ្ពស់ប្រភេទឡានតលីយមែនតើបាទហើយថ្ងៃនេះលក់តម្លៃធូរទៀតហើយបាទលក់តម្លៃពិសេសទៀតហើយបាទអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តរស់រាន់ឡើងណាបាទអាចមកមើលឡានដល់ឃ្លាំងមកមើលឡានដល់ក្រាស់ផ្ទាល់បាទមកមើលទៅទឹកថ្នាំឲ្យស្អាតណាបងប្អូនអើយបាទទឹកថ្នាំស្អាតបាទស្ទប់មុខក្រោយនៅសនុំស៊ីនបងប្អូនណាបាទមានវិកាមានកតុយត្រីមានមកឈុតបាទផ្លាក់លេខក៏លេងវែងឲ្យស្អាតបាទផ្នែកខាងក្រោយជាមួយនឹងកតុយត្រីបាទជាមួយនឹងអំពូលភ្លើងភ្លឺផ្លាក់លេខហ្នឹងវានៅស្អាតមែនតើបាទហើយម៉ាស៊ីននេះជន់ស្ទុះហ្នឹងបងប្អូនណាបាទម៉ាស៊ីនជន់ស្ទុះមែនតើហើយឡានមកចាស់គាត់អ្នកប្រើផ្ទាល់បាទគាត់ប្រើតិចមែនតើបងប្អូនឡាននេះគាត់ប្រើតិចមែនតើបាទអញ្ចឹងបងប្អូនដែលជាប្រិមិត្តដែលកំពុងតែស្វែងរកឡានបាទចង់បានឡានល្អៗតម្លៃ YouTube ចង់បានឡានដែលលក់មានការធានាពីឃ្លាំងត្រឹមត្រូវបងប្អូនណាបាទចាប់ឧត្តមមកមើលបានបងប្អូនបាទការរៀបចំតុបតែងឲ្យស្អាតហើយលក់តម្លៃធូរមែនតើបាទត្រឹមតែ9500ដុល្លារទេបងប្អូនណាបាទតម្លៃធូរតម្លៃពិសេសមែនតើបាទប្រភេទឡានខ្ពស់ទលាយប្រភេទឡានកៅអី3ជួរបាទហើយទឹកថ្នាំនៅស៊ីន 90% បងប្អូនបាទនិយាយចឹងគឺអែមមែនតើបាទទឹកថ្នាំនៅស៊ីនចូល 90% បងប្អូនណាបាទអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តចរចាតម្លៃបាទឃ្លាំងមានសេវាយកជូនដល់ផ្ទះបាទយកមានសេវាជូនដល់ទីតាំងផ្ទាល់បាទសំខាន់ពុកម៉ែបងប្អូនអ៊ំពូមីងដែលមានការរវល់មិនមានពេលអញ្ជើញមកមើលឡានដល់ឃ្លាំងណាបងប្អូនបាទឃ្លាំងមានសេវាយកជូនដល់ផ្ទះបាទយកជូនដល់ទីតាំងផ្ទាល់ហើយពិនភាគឡានដោយអ៊ំបាទពូមីងបានឃើញយ៉ាងបងប្អូនបាទប្រភេទឡានស្អាតប្រភេទឡានសនុំតែម្ដងបងប្អូនបាទបាទបងប្អូនបាទឥឡូវកុំភ្លេចណាស៊ែមួយបាទដើម្បីចែកចំណែកដល់គ្នាជាមួយនឹងវីដេអូឡានអល្អតម្លៃធូរតម្លៃក្រោមទីផ្សារតែម្ដងបាទបាទពុកម៉ែបងប្អូនឥឡូវមកបង្ហាញគ្រឿងក្នុងឲ្យបងប្អូនឯងបាទមកបង្ហាញគ្រឿងក្នុងសំពុះស្អាតណាបងប្អូនអើយបាទសំពុះស្អាតបាទគ្រឿងក្នុងសាច់ជាងនៅសនុំសនុំបាទហ្វមការនៅស្អាតស្អាតមែនតើណាបងប្អូនណាបាទហ្វមការឲ្យមកមើលសាច់តាបឡូបងប្អូនណាបាទសាច់តាបឡូប្រើម៉ាស៊ីនត្រជាក់គ្រឿងជាប់ពងបាទសុវត្ថិភាពឯងនៅស្អាតមែនតើហើយនេះមើលមញ៉េលេងប្រភេទមញ៉េ Android ឲ្យណាបងប្អូនណាបាទប្រភេទមញ៉េ Android ហើយដៃលេខគឺប្រភេទលេខពង2 Auto Capitas បាទអញ្ចឹងបងប្អូនណាឃើញស្រឡាញ់ពេញចិត្តមកមើលបានបងប្អូនណាបាទជាមួយនឹងសាច់ពងចង្កូតបាទនៅស្អាតបាទពូនចកោតបាទហើយចកោតលេងជាមួយនឹងហ្វមមីកាហើយបាទទាំងលើទាំងក្រោមមកជុំបាទអញ្ចឹងប្រភេទឡាននេះបងប្អូនខ្ពស់ហើយតលាយបាទហើយគឺជាប្រភេទឡានស្អាតឡានសនុំតែម្ដងបងប្អូនណាបាទឡានស្អាតឡានសនុំហើយប្រភេទដបូលបើកបងប្អូនណាបាទប្រភេទឡានដបូលបើកបងប្អូននេះបាទសាច់ដែកដបូលអីនៅស្អាតមែនតើបងប្អូន
បាទអញ្ចឹងបងប្អូនដែលចង់បានប្រភេទឡានបាទឆ្លាញ់ពេញប្រភេទឡានមួយគ្រឿងនេះបងប្អូនណាបាទអាចមកមើលឡានដល់ឃ្លាំងមកមើលឡានដល់ក្រាស់ផ្ទាល់បងប្អូនបាទតានាឡានស្អាតតានាឡានសនំទេបងប្អូនណាបាទតានាឡានស្អាតតានាឡានសនំបងប្អូនបាទបាទឥឡូវខ្ញុំមកបង្ហាញខាងក្រោយបន្ថែមទៀតបាទបាទបងប្អូនបាទមកមើលគ្រឿងជ័រសាច់ជាងបងប្អូនណាបាទនៅថ្មីថ្មីបងប្អូនបាទគ្រឿងជ័រសាច់ជាងជាមួយនឹងហ្វមីកាបាទឥឡូវខ្ញុំមកបង្ហាញខាងក្រោយបន្ថែមទៀតហើយបាទបាទបងប្អូននេះមកបង្ហាញគ្រឿងក្នុងគ្រឿងជ័រសាច់ជាងបងប្អូនណាបាទគ្រឿងក្នុងក្លោកលៀតអែមបាទភ្លីសាច់ដែកនេះនៅស្អាតស្អាតមែនតើបងប្អូនណាបាទហើយខាងក្រោយនេះបងប្អូនបាទប្រភេទពូកសេនណាបងប្អូនបាទ407ហើយយើងមើលទៅធំខ្ពស់ស្ទលាយល្អមែនតើបាទហើយជាមួយនឹងប្រភេទពូកសេនបងប្អូនណាបាទនៅអែមបងប្អូនបាទឡាននៅសនំតែម្ដងបងប្អូនណាបាទឡាននៅអែមឡាននៅសនំមែនតើបាទប្រភេទឡានម្ចាស់គាត់ប្រើផ្ទាល់បងប្អូនណាបាទឡានម្ចាស់គាត់ប្រើផ្ទាល់បងប្អូនបាទហើយតលាយបងប្អូនណាបាទប្រភេទនេះតលាយមែនតើបាទបាទឥឡូវខ្ញុំមកបង្ហាញខាងក្រោយបន្ថែមទៀតបាទបាទបងប្អូនបាទឥឡូវយើងបើកដបឡើងលើហើយក៏តម្លាក់ដបគូតក្រោយមកបាទសាច់កំញៃសេននៅស្អាតបាទសាច់កំញៃហើយក៏អីខាងក្រោយយើងប៉ែកឡើងចំហៀងមកបាទដោយសារខាងក្រោយហ្នឹងបើយើងប៉ែកឡើងចំហៀងយើងសอ space បាទយើងអាចដាក់វ៉ែបានបាទបាទហើយបើយើងមានគ្នាច្រើនបាទសម្រាប់ធ្វើដំណើរគឺយើងតម្លាក់កៃចុះមកក្រោមបាទយើងធ្វើដំណើរបានធម្មតាបាទហើយមើលទៅខាងក្នុងថ្មីហ្នឹងបងប្អូនអើយបាទគ្រឿងក្នុងក្លោកលៀតគ្រឿងជ័របាទក៏អីសងពុកស្អាតស្អាតបាទឡានបងប្អូនអើយខ្ចីបងប្អូនឡាននេះខ្ចីបងប្អូនបាទបាទអញ្ចឹងបងប្អូនដែលឆ្លាញ់ពេញចិត្តមកមើលបានបងប្អូនណាបាទអាចមកមើលដល់ឃ្លាំងមកមើលដល់ក្រាផ្ទាល់ណាចោចចោលតម្លៃជាក់ស្ដែងបងប្អូនណាបាទបាទពុកបងប្អូនបាទឥឡូវមកបង្ហាញប្លុកម៉ាស៊ីនទៀតបងប្អូនអើយបាទប្លុកម៉ាស៊ីនស្អាតសាច់ដៃស្អាតម៉ាស៊ីននៅសនំគ្រឿងក្នុងខ្ចីបងប្អូនណាបាទម៉ាស៊ីននៅសនំគ្រឿងក្នុងខ្ចីមែនទេបងប្អូនបាទប្រព័ន្ធភ្លើងនេះនៅដើរនៅដំណើរការល្អទាំងអស់តែម្ដងបាទអញ្ចឹងពុកបងប្អូនឆ្លាញ់ពេញចិត្តមកមើលបានបងប្អូនណាបាទកុំភ្លេចបាទសៀមមួយសៀមមួយបងប្អូនបាទបាទអញ្ចឹងខ្ញុំបាទសូមធ្វើការបង្ហាញត្រឹមតែប៉ុណ្្នេះផងដែរបាទជាមួយនឹង Lucy LX407 បាទប្រភេទស៊េរីឆ្នាំផលិតឆ្នាំ99បងប្អូនណាបាទឆ្លាញ់ពេញចិត្តអាចមកមើលឡានដល់ឃ្លាំងដល់ក្រាស់ផ្ទាល់បាទតានាឡានស្អាតឡានសនំឡានម្ចាស់ដើមឡានម្ចាស់អ្នកប្រើផ្ទាល់ជាមួយនឹងការលក់មានការតានាលើឡានអត់មានប្រវត្តិកាត់តឬក៏ស្ងោដោពណ៌បងប្អូនបាទអញ្ចឹងបងខ្ញុំភ្លេចបាទសៀមមួយបងប្អូនណាបាទ